Ông ca khu lòa mươi sử thị mình ưu Human Rights Watch rốt khơi anh thà đồng nà ca bỏ chân nào chứ rửa rửa cổng bạc xa khung sân cắt ả nà tì buôn mình sẽ rấy nâng mình dứt tít hòa. Cô chú bò xâm rạch ở cả nạ bạc bạc chí chôn Campuchia chân nhạc chân nào nơi khung đông sổ rộng rộng bì hai khai xoài riêng bần tốt bì rộp sân lạc chân nào làng vinh. Chiều tì sử cho mô bì mà phê bà mùi bà tế tế sân nà đồng bòn tì sử cho cổng bạc đồng bóng làm bây bà đo dù bó xâm rạp chôn bà cút bà chê anh chìa xâm bạc bê tì kà phôn bì phục lục. Bùa rốt bà ạ kà tòa và bà chàng kà bùm sạch nơi sổ rộng khai con đál cáo miên ổn tra cùng bì ả nhà thô nâng bò đồ miên đồ tây tiết bì tuốt tù ả dì xe rấy xâm rạp ngay ổng kia tì đọc bây khai mì thô ná chnàm bì bòn đọc rằm bì. Bạn bì ra thị ni Washington chung bạc chôn chặt bột xùm chùm rịp xùa lưu nền niên cà nhà tiếng ọc chì tì mê trái dương khi nhóm xùm xoa cùm lưu nền niên cà nhà nông cam vị thịp sai tùr tùa ả dì xì rầy. Bạn chìa bần tò tự tiết nếch chung bạc xùm chùn bò đồ miền bước xà đà. Bạn ông ca khlo mơ sử thị mânu ôn tà rạ chiết Human Rights Watch rô khơi nhà thà ca bò chân nọt khùm xung cắt ca bị thay tì buôn khai mị thô ná cư thư lăng tiếng khăn ông bà rìa ca cùm riêng cùm hành đòn sử thị bình chanh mật tệ nâng ca chô rùm nử dô bài hai thà ca bò chân nọt ní mình ban thư lăng đòn ឲ្យសេរីនឹងយុតិធននោះឡើយនាយកប្រតិបត្តិទទួលបន្ទុកកិច្ចការតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិលោក Brad Adams បញ្ជាក់ថាការថ្លែងជាសាធារណៈរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគំរាមកំចាត់មនុស្ស100ឬ200នាក់ប្រសិនបើបកកាន់អំណាចរបស់លោកចាញ់ការបោះឆ្នោតនោះគឺជាការគំរាមកំហែងនិងបំភ័យទៅដល់អ្នកសារព័ត៌មានសកម្មជននយោបាយនិងពលរដ្ឋHuman Rights Watch បញ្ជាក់ថាការបោះឆ្នោតឃុំសង្កាត់ធ្វើឡើងស្របពេលសមាជិកនិងសកម្មជនគណបកប្រឆាំងដែលមានសមាជិកព្រឹទ្ធសភារដ្ឋសភានិងសមាជិកគោជបផងត្រូវបានចាប់ខ្លួនខណៈអតីតប្រធានគណបកគឺលោកសំរៀងស៊ីត្រូវបានគេបណ្ដេញចេញទៅក្រៅប្រទេសជាដើមអង្គការអន្តរជាតិមួយនេះរកឃើញថាគណបកប្រឆាំងពុំមានសិទ្ធិស្មើគណបកកាន់អំណាចក្នុងការប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយហើយប្រព័ន្ធផ្សព្វផ្សាយភាគច្រើនទៀតលំអៀងទៅរកគណបកកាន់អំណាចព្រមទាំងខ្វះខាតយន្តការដោះស្រាយចំនួនដោយអភិក្រិតនិងឯករាជ្យដោយឡែកការគម្រាមកំហែងនិងការបំផិតបំភ័យពីសំណាក់អាជ្ញាធររដ្ឋាភិបាលទៅលើគណៈបកប្រឆាំងនិងអ្នកគាំទ្រគណៈបកប្រឆាំងបានកើតមានឡើងជាហូហែលោក Brad Adams បន្តថាទាំងប្រមុខកងទ័ពនិងមន្ត្រីជាន់ខ្ពស់គណៈបកកាន់អំណាចបានក្រើនរំលឹកជារឿយៗពីសារសង្គ្រាមប្រសិនបើបកកាន់អំណាចចាញ់ឆ្នោតលោកសង្កេតឃើញថាសមាជិកគណៈបកប្រជាជនកម្ពុជានិងជាអគ្គមេបញ្ជាការកងទ័ពនិងប៉ូលីសបាននាំគ្នាចេញធ្វើយុទ្ធនាការឃោសនាឲ្យគណៈបកប្រជាជនកម្ពុជាយ៉ាងប្រុងប្រៀតចំពោះដំណើរការបោះឆ្នោតវិញ Human Rights Watch អះអាងថាបើទោះបីជាធ្លាប់ទទួលរងការចោទប្រកាន់កាលពីឆ្នាំ2013មកទៅលើស្ថាប័នគយជបជំនាញការបោះពុំសិលឹកឆ្នោតលើសពីតម្រូវការចាំបាច់និងការទិញទឹកខ្មៅជ្រលក់ដៃអាចលុបជ្រះវិញបានយ៉ាងណាក្តីក៏ជោបនៅឆ្នាំ2017នេះនៅតែបោះពុំសិលឹកឆ្នោតបំរុងរហូតជាង 1,500,000 សិលឹកច្រើនជាងតួលេខអ្នកចុះឈ្មោះបោះឆ្នោតសរុបនឹងបានបោះទឹកខ្មៅជ្រលក់ដៃដូចគ្នាកាលពីឆ្នាំ2013ដែល Human Rights Watch បញ្ជាក់ថាគឺធ្វើឲ្យមានបញ្ហាមិនប្រក្រតីកើតឡើងជាបន្តទៅទៀតបាទលោកអ្នកនាងជាទីមេត្រីគណៈកម្មាធិការរៀបចំការបោះឆ្នោតហៅកាត់ថាគោជោបបានប្រកាសលទ្ធផលជាផ្លូវការឲ្យគណៈបកប្រជាជនកម្ពុជាឈ្នះឆ្នោតនៅឃុំដងស្រុករមាសហែកខេត្តស្វាយរៀងលើគណៈបកសង្គ្រោះជាតិចំនួន2សម្លេងវិញការសម្រេចចិត្តបែបនេះធ្វើឲ្យបកប្រឆាំងកើតទុកមិនសុខចិត្តដោយសារដំបូងឡើយគណៈបកកាន់អំណាចជាអ្នកចាញ់ឆ្នោតបាទសូមអញ្ជើញលោកអ្នកនាងទស្សនាសេចក្តីរាយការណ៍អំពីរឿងនេះរបស់លោកថាកិត្យាពីភ្នំពេញការប្រកាសលទ្ធផលផ្ដល់ឲ្យគណៈបកប្រជាជនកម្ពុជាឈ្នះឆ្នោតឡើងវិញនៅឃុំដងស្រុករមាសហៃខេតស្វាយរៀងនៅថ្ងៃទី13ខែមិថុនាគឺបន្ទាប់ពីកោជបបានសម្រេចរាប់សន្លឹកឆ្នោតនៅគ្រប់ការិយាល័យទាំង23ឡើងវិញនិងដោះស្រាយបណ្ដឹងរបស់គណៈបកធំធំទាំងពីរចាប់តាំងពីព្រឹកថ្ងៃទី12ខែមិថុនាអ្នកនាំពាក្យគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតមានប្រសាសន៍ថាលទ្ធផលផ្លូវការចុងក្រោយនៃការរាប់សន្លឹកឆ្នោតឡើងវិញនៅគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតគឺគណៈបកប្រជាជនកម្ពុជាទទួលបាន 2,611 សំឡេងហើយគណៈបកសង្គ្រោះជាតិទទួលបាន 2,609 សំឡេងដូច្នេះគណៈបកប្រជាជនកម្ពុជាឈ្នះ2សំឡេង
không chấm nào sẽ lắc nào đang học sắp mũi cứ tha cái đã bạn mình miền cái việc này chẳng hay bàn tay miền bận đằng nắng mà đó là thân ạ smart việc là cảm cá chỉ đẹp trong cặp nó tăng phần bốn nét là bởi thưa ca sầm ra chất hay coi cho bó có bàn thưa ca sầm ra chất tim mũi cứ bận nhất sẽ lắc nào đang phần mũi sẽ lắc năng vĩnh hai tí phí cứ do sẽ lắc nào đại đại thà ở ban ca mà rồi sai sầm mũi sẽ lắc cũng do màu đã bận nhất năng rộp năng vĩnh đại vậy การปิดท้ายติดต่อปีคามิทุนาก็จะบอกบันจัดตั้งมนตรีปรามกรมออยรบลังวิ้งในสำนักชนาวจำนวนมาเผยใบการยาไหลสัตว์ในขนมคมโดงในแคดสไปเรียงขนมเปรกมปงรบสำนักชนาวนุดำนางคณะปะประชิดจนกัมพูชีหนึ่งดำนางคณะปะสังครุชิตบันชลุประกายคณียังตั้งสสายกอจะจานเลิกจานสาจุ่มวิ้งสำนักชนาวดำเมียนกลุ่มนุชนาวมันจะบะโดยจำเมียนตุ่มรงจีอาซอจีเล็กหรือสิเนให้สำนักชนาวคลาเตียประละนึ่งเมียนสนามตราก็จะบอกข้อคนไลน์จะดำตีบมพอดกรมเนรอบสันลักชนาวดกบันบรรจุนสันลักชนาวดจำนวนหกเสือประมวยสันลักได้คณะปะตั้งปีมันไอจะเพียบคณีนั่งสันลักชนาวดบันกาจำนวนมารอยแซ่สมวยสันลักเตือสมาชิกเกิลจบอเตียงประมวลรูปปีนัดสมรัยดำนั่งเรียกคณะปะสังกูจิตมันเนี่ยได้จุลรวมองเกตการรับสันลักชนาวดลังวิ้งเนื้อเกิลจบอในเยธามูลฮัตได้คณะปะประดังสมออยรับสันลักชนาวดลังวิ้งนี้ด้อยซาแต่โยลเคินทามันตรีริบจำกาบชนาวดในถนัดกร้อมตั้งปีมันตรีการยาไล่บัชนอตอรหดดอนมันตรีริบจำกาบัชนอตถนัดแคดมีนเพียบลมเอียงเลือกาปัดดอนสุปุลเพียบเลือสันลักชนาวดบานกาดอนปะประชังขยมมันอาจจะตัวยาวบ้านในจะทราบโดยขยมวันบริการได้เนื่องจากการรอบสันลักชนาวดในตามการไหลมวยมวยเทียนการไหลเนื่องสมาชิกการไหลมวยจำนวนมีนเพียบลมเอียงเตอร์ดอกหน้าปะการนำนายโดยกลุ่มนุกลมมนั้นกีธาขณะปะการนำนายมีนสุปุลเพียบดอกขณะปะขยมนักปะสงครุชิตคือท่าอัดมีนสปูลเพียบจัดตุกจีสลักชนาวอัดบานกาลัตพอลบอชนาวปะทอมในขนมคมโดงดาบสับสายโดยเกิร์จบอกรอยกะบอชนาวการปีทั้งไงตีบุญแคมิทนากันลองตื้อเอาดังท่าขณะปะสงครุชิตตุลบานสำเร็จชนาวปีปอนปรามรอยกะเสือปรามบุญสำเร็จคือนอมกขณะปะโปรเจชนกัมพูชีจำนวนใบสำเร็จโปลคือคณะปะประชาชนกัมพูชีตตุลบานสำเร็จชนาวจำนวนปีปอนปรามรอยกะเสือประมุยสำเร็จครอยม็อกคณะปะประชาชนกัมพูชีบานประดังอรับสันลักชนาวจำนวนประมุยการยาไหลลังวิ้งกาปิทงไงตีประมปีคามิทนาในคณะกรรมการริบจำกาบชนาวแคดสไวเรียงขปันตายเป็นลูกใบเชียคณะปะประชาชนกัมพูชีชนะเลือคณะปะสังกูจิตมุยสำเร็จวิ้งมาลาเฮยตบรรดาอัยคณะปะประช่างสำหรับประดังม็อกเกิลจบบออรับสันลักชนาวครุบการยาไหลเตียงมาภัยใบลังวิ้งคล้ายประกาศรัฐพอลพลการในคบดงรุ่ยรอนุเนี่ยน้องเปียเกิลจะบอกดังทางมาดอลทางไหนนี่เกิลจะบอกบานตะตูเปียบันดังประมาณสายสับบันดังหายปีกันนะปะนโยบายหายเพื่อจันทร์เชี่ยบันดังสมรบสันลักชนาวลังวิ่งเกิลจะบอกก็ประกาศได้ทางในทางไหนที่ดับบุญคามิทนาคือเปรย์ปรักเกิลจะบอกหนึ่งเบอร์การรบสันลักชนาวลังวิ่งในการยาไล่จำนวนประมูลการยาไล่ขนมคุมบังปรามสระบวลขัดบัดดมบองในรอซิลทางไหนดอกแดก็จะบอกก่อนหนึ่งบางรอบสันลักชนาทมวยการยาไหลเตี้ยในคมคลายสระสันดานขาดกลมปงทมขยมทากัตชาอาซีเซรีพนมเปิงบาดกันนะคำที่การจีดเรียบจอมการบอกชนาทได้ดังทันสันลักชนาทได้บอกปุ่มลือหรือสันลักชนาทได้บอกปุ่มบ่มรงตกเตรียมบงการขนมทางไหนบอกชนาทเกิดมาตัวเป็นนี้เนื้อเหมือนตัวดังปีจำนวนได้ซาลเปิดประกอบในลายตีก็ปนใจสันลักชนาทแตงนี้หนึ่งเตาบ่มพลานเจ้าใบชนามกร้อยบนตัววิริยะสาตุกในขนมแคลงระบอกโกโจบอรุ่ยแนวนอนเปียโกโจบอลูกห้องปุถีทรอบอาอังทากาบอกชนาทจืดหรือกรมประชาคมสังกัดขนมอนาติบุญนี้โกโจบอได้จิตสถาบันเรียบจอมกาบอกชนาทบานบอกปุ่มสันลักชนาทเลือหรือบ่มรงตกจำนวนมาเพย์ปรามพิเรตัวเลขนี่ชี้จำนวนได้จราจรเชียงพรำดองแบบเปรียบเทียบตัวหนึ่งอันนั้นมุนได้มีประมาณแบบเพย์เพียร์เลยในมุนไปบอชนาทเนี่ยจำเนียนกิจการบอชนาทบางไฮการปรุยบารมจำพวกสลักชนาทได้โกโจบอบอเลือดระหดดอนแบบเพย์พรำเพียร์เลยขณะประเทศชื่นเลื่อนมวยจำนวนสลักชนาทได้บอเลือดนี้สังคมซีเบิลได้คลอมมือปีดมนาการบอชนาทอาอังทากิบอจราณนะยังจราณบมพดรำพรำปีเพียร์เลยปนเนาะตัวจะยังดีกระไดองการเหมือนเมนรัฐปิบาลได้คลัวมือปีดำนาการบอชนาทยุลคืนทาสันลักชนาทแดดบอลือนี้คือโรคเหมือนตัวอันคืนปีกาปราพรักนงตือดาวเซ็งกลายปีบมราอ่อยกาบอชนาทในลายตี
Bạn luôn nên nên chỉ tìm mấy trái luôn nhạc bốn cháy bà thiên bạc mai rụp rụm chết bên chạy thả. Mù là hai đà rạt thập bá, bạn đọ hồ tù nê tì luôn chỉ tìm bạc xa rạt thập bá nụ, bọn đà mô bì kà phôn trả lòm. Lúc ả áng thạc kà bì môn bê bọc chân ọt khôm sẵn cắt, lúc bạn hào tù rạp sạp tờ xa mai chất bạc rộ bọc luôn nơi sọc bà rai chmô y cầm yến. Có bọn tay lúc bạn chân trả lòm cho lê trả bọc ខ្លឹមសារនៃកិច្ចសន្ទនានោះគឺលោកបានប្រាប់ឲ្យអ្នកគាំទ្ររបស់លោកនៅស្រុកបារាយណ៍បោះឆ្នោតឲ្យក្រុមលោកអ៊ីកឹមអៀងដែលជាក្រុមការងារគណៈបកផ្នែករួមរួមជាតិនៅស្រុកបារាយណ៍ខេត្តកំពង់ធំ Bạn lúc này nên bình nhìn công phụng tại sản tùr thu hà dì sẽ rịp xài trên bí rõ thị ni Washington này xa hạ rõt Amrịch. Bởi riêng ở nhà rộng này xa lạ đâm bông khát bạc đâm bông, xâm rạch ôi xa cam mà chun cân nạ bạc xong cửa chiếc đài bộ lý khuất luôn cả này phơi lý khách chùm nuôi mê phúm, ôi trả lọp từ tẹp vinh hơi, nơi bước ngay tị đập bây khai mỹ thổ nà ni. Bởi riêng ở nhà rộng này xa lạ đâm bông khát bạc đâm bông lục bông sự dự thị ra, ôi đâng nơi ngay tị đập bây khai mỹ thổ nà tham mưu là hẹt đà lạ nền nhạt ôi xa cam mà chun bạc bạc chàng chmua tùy chan ở ruo, à dụ học sập chnam trả lọp từ vinh, bùm mên miền này thà lô khmien tù nụ tế, tại chì ca ôi trả lọp từ ptea bẩn đo hạ xoắn, hai tù la ca ai nâng có hai lô mộc xạ xua chì thamay tiết ban cổ pêl. Cả bị thang ngay tì đập bì mẹ thô nà mờ sơ mênh, bù lý khát bạc đâm bong bàn khuat khliun lục tùy chan ở ruo, lục tùy chan ở ruo nơ phùm ẩn lung lờ vía, khung vọt tàm mấm sọc sẵn cái, đào cháu bà can bị bọt chênh đi khát xa nam ôi bù rốt, dốc từ pra pra chùm nuh mê phùm đào khô chấp bạc. បាទពលរដ្ឋឃុំស្រែកោថ្មីអំពាវនាវជាថ្មីទៀតនៅថ្ងៃអង្គារនេះឲ្យអាជ្ញាធរខេត្តនិងស្ថាប័នពាក់ព័ន្ធអន្តរាគមន៍ទៅក្រុមហ៊ុនសាងសង់ទំនប់វារីអគ្គិសនីសេសានក្រោមពីឲ្យរូតរះឈូសឆាយភួរដីរាស់ដីដែលរដ្ឋបានប្រគល់ជូនពួកគេសម្រាប់ đâm đốt bóng cò bóng càng phó lòi toàn rớt đầu vào xa. Bố rớt rùa nơi phùm xài cô lục lăng tuy tôi ổn tại thác ca bình dưới bên mình phù rõ đầy rồi bọc rộng hốn. Nhưng ai thư ơi nẹ sốc, mình ai thư xài nơi rớt đầu vào xa chân nằm ní. Khả nạ một nụ rùa nơi đâm bọn nụ phía trả ơn miên múc rộng bò chân châm chì vứt phá ai lưu phó cả xì cảm. À dì xài mình toàn tệ tôn đâm nàng rộng hốn tùm nộp vi ri ở kỳ sinh xây xa nàng rộng phí. Lục ôm rết đâm កុងធ្លាប់បញ្ជាក់ថាអាញាធរខេត្តបានប្រជុំនឹងឯកភាពជាមួយក្រុមហ៊ុនឲ្យចាត់វិធានការឈូសឆាយភួររាស់ដីជូនពលរដ្ឋរួចរាល់មិនលើសពីពាក់កណ្ដាលខែមិថុនានេះទេហើយពលរដ្ឋនឹងអាចធ្វើស្រែចម្ការរបស់ខ្លួនបានទាន់រដូវធ្លាក់ភ្លៀងនេះមេឃុំស្រែគោលោកសៀកមេគង្គពន្យល់ថាការភួររាស់ដីជូនពលរដ្ឋមួយចំនួន 5 ហិកតាមានការយឺតយ៉ាវដែលអាចធ្វើឲ្យអ្នកភូមិខកខានធ្វើការងារកសិកម្មនៅរដូវវស្សានេះ លោកបន្តថាក្រុមហ៊ុនមានកាតព្វកិច្ចអនុវត្តគោលនយោបាយផ្ដល់ដំណឹងជូនពលរដ្ឋឱ្យបានត្រឹមត្រូវនិងទទួលខុសត្រូវរាល់ចំណុចខ្វះចន្លោះទាំងអស់នេះទំនប់វារីអគ្គិសនីគ្រោងនឹងបើកឱ្យដំណើរការនៅចុងឆ្នាំ2017នេះខណៈប្រជាពលរដ្ឋជាង 100 គ្រួសារទៀតនៅឃុំស្រែគោនិងឃុំក្បាលរមាសមិនទាន់យល់ព្រមទទួលសំណងនិងចាក់ចេញពីភូមិចាស់ទៅតាំងលំនៅនៅក្នុងតំបន់ថ្មីនៅឡើយទេបាទព័ត៌មានពីសាលាក្តីខ្មែរក្រហមឯ
kết không xâm nông rương tệ tương nâng ả tây tạ ca mạp bà mai cổ hôm lục dâm tích trời bàn bật bệnh chọc lục dâm tích chỉ chun trời chọc mùi rúp trời chọc chọc mùi rúp không chấm nông chun trời chọc bay rúp rù miên lục ảo án nâng nẹ srei âm chém không xâm nông rương xôn xôn bún để trời bàn chọc bà can bị bọt ổ kết bà chàng bà nữ sĩ chết nâng ẩm bơ bòm bia bòm biên giang thương ngô từ lưu ả nữ sĩ nhà tì cổng dân nào chân nằm mùi bòn pram bù rơi sai sập pram bún nâng ca rùm lúp lưu krom prùm toàn Campuchia chân nằm mùi bòn pram rơi hà sập pram mùi bộ prết lãng ca khnông ẩm lông rô bò khmai cỏ hòm bần tòa bị bật bần chọp cách sướp xuân ní ní tệ vi thi bần tò xà la cắt đầy khmai cỏ hòm nâng xâm rạch thật ta trai lược lên ca chào trả cắn rư bần chún xâm nông rương từ xâm nông rương lục diêm tích từ chùm nung chùm rè còn lông một xà la cắt đầy khmai cỏ hòm bàn bần chọp cách sướp xuân lư xâm nông rương lục ao an phong đá hai tòa la cá cầm phung bì chà rà cả này ní đôi lại nẹ sợi âm chèm trai bàn tòa la cá xâm rạch lược lên ca chào trả cắn tăng bị đàm chín năm tí bòn đọc rằng ปีหมกมาเลยอ
Bạn nhiều tiết sẽ cho chiếc mưa rơi nét một phí mà phê bà mùi bà tế chung vinh bị phục lục. Phương tế sẽ nạ cách sạc xa mưa là kia chá chá. Nâng rung mưu nha thân xâm khăn nơi khát bạc đầm bóng, nơi bực ngay tí đập bây mị thô nà ni. À phí bà krong bạc đầm bóng á áng thạc rôm nẹ tiết sẽ cho tiếng ni. Một phí nợt mưa đầm bọn tiết sẽ cho nâng chui phát đo chìa cùng nợt dụ bó. Đầm bây đã tí krong bạc đầm bóng xâm rạp bà cút bà chênh chìa xâm bạc bê thê kà phôn bị phục lục nơi bêl kháng bục. Bạc xù mê chương lục n ដំណើរទស្សនកិច្ចនេះមានមន្ត្រីតំណាងក្រសួងទេសចរក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងអាជ្ញាធរពាក់ព័ន្ធក្នុងខេត្តបាត់ដំបងប្រមាណ50នាក់ចូលរួមអមដំណើរអភិបាលក្រុងបាត់ដំបងមានប្រសាសន៍ថាដំណើរទស្សនកិច្ចនេះនឹងផ្ដល់ចំណេះដឹងបន្ថែមដល់មន្ត្រីពាក់ព័ន្ធក្នុងខេត្តបាត់ដំបងដើម្បីត្រៀមខ្លួនរៀបចំទីក្រុងបាត់ដំបងសម្រាប់ដាក់បញ្ចូលជាក្រុងបេតិកភណ្ឌពិភពលោកនៅពេលខាងមុខ ជាបៃកភិបតាដែលចូលជាដែលក្រុមបេតិកភណ្ឌផងដែរបាទជាមួយចំនួនក្នុងក្រុមបាត់ដំបងជាបេតិកភណ្ឌពិភពលោកអញ្ចឹងថ្ងៃនេះគឺក្រុមបាត់ដំបងបានរៀបចំទាំងមានសមត្ថកិច្ចទាំងគ្រប់គ្រងដែលយើងបានត្រៀមរៀបចំអន្តរជាតិសារសន្តិសុខរបស់ប្រទេសហើយទៀតគឺជាទេអន្តរជាតិនេះបាទដំណើរទស្សនកិច្ចនេះអ្នកទេសចរទាំងអស់ទៅទស្សនាអគារចាស់ចាស់ក្រុងបាត់ដំបង ដោយជាវត្តដំរីសអគារជាប់មាត់ស្ទឹងសង្កែផ្លូវលេខ1ផ្សារណាត់សាលាខេត្តបាត់ដំបងនិងរមណីយដ្ឋានមួយចំនួនទៀតក្នុងខេត្តមួយនេះប្រធានកិច្ចសហប្រតិបត្តិការអន្តរជាតិនិងអាស៊ាននៃក្រសួងទេសចរមានប្រសាសន៍ថាខេត្តបាត់ដំបងមានសក្តានុពលផ្នែកទេសចរច្រើនបែបច្រើនយ៉ាងដើម្បីទាក់ទាញឲ្យអ្នកទេសចរមកលេងកំសាន្តមានដូចជាបឹងទន្លេសាបអគារចាស់ចាស់សាលពីសម័យបារាំងប្រាសាទបុរាណនិងរមណីយដ្ឋានធម្មជាតិជាដើម តាមដានទស្សនកិច្ចរបស់ភ្ញៀវពីសំណើអតិបានស្វែងយល់ប្រយោជន៍មានមកពីប្រទេសក្នុងការមកទស្សនានេះហើយចង់ឲ្យយើងជាឱកាសមួយដ៏ល្អក្នុងការផ្សព្វផ្សាយតំបន់កូដាទេសចររបស់ខេត្តបាត់ដំបងយើងទៅកាន់ពិភពលោកបន្តិចបាទដឹងថាយើងមានអ្វីៗគ្រប់បែបយ៉ាងក្រៅពីប្រាំងប្រាសាទចាស់លោកសៀងអែមមុនស៊ីបញ្ជាក់ថាអ្នកទស្សនកិច្ចភ្ញៀវចូលរួមក្នុងកិច្ចប្រជុំរដ្ឋមន្ត្រីទេសចរអន្តរជាតិសម្រាប់ប្រទេសអាស
ន់ពិភពលោកអ្នកទស្សនកិច្ចទាំងនោះមកពីប្រទេសសមាគមអាស៊ានទាំង10ប្រទេសបារាំងសហគមន៍អឺរ៉ុបនិងប្រទេសមួយចំនួនទៀតនៅលើពិភពលោកអភិបាលក្រុងរូបនេះឲ្យដឹងទៀតថាលោកនឹងទៅធ្វើបទបង្ហាញអំពីការអភិរក្សក្រុងបាត់ដំបងនៅខេត្តសៀមរាបនៅថ្ងៃទី14មិថុនាប្រទេសកម្ពុជាបានលើកយកទីក្រុង3ដាក់ជាទីក្រុងបេតិកភណ្ឌពិភពលោករួមមានក្រុងក្រចេះកំពតនិងក្រុងបាត់ដំបងខ្ញុំបាទហ៊ុំចម្រើនអាស៊ីសេរីពីខេត្តបាត់ដំបងបាទក្រសួងទេសចរបានធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីទេសចរមកពីបណ្ដាប្រទេសអាស៊ីចំនួន21និងសន្និសីទអន្តរជាតិស្ដីពីនិរន្តរភាពទេសចរដើម្បីចែករំលែកបទពិសោធន៍ស្វែងរកដៃគូនៃកិច្ចសហប្រតិបត្តិការនិងការរៀបចំយុទ្ធសាស្ត្រដើម្បីពង្រីកការតភ្ជាប់វិស័យទេសចរនិងវប្បធម៌និងការអភិវឌ្ឍប្រកបដោយនិរន្តរភាពសន្និសីទអន្តរជាតិរយៈពេល5ថ្ងៃនេះគឺចាប់តាំងពីថ្ងៃទី11រហូតដល់ថ្ងៃទី15ខែមិថុនានៅខេត្តសៀមរាបហើយជាបន្តទៅទៀតនេះលោកហងសៅយុទ្ធនឹងមានសេចក្តីរាយការណ៍ជូនលោកនាងអំពីរឿងនេះក្រុមប្រតិភូនៃមន្ត្រីទេសចរមកពីតំបន់អាស៊ីចំនួន21ប្រទេសគ្រោងធ្វើទស្សនកិច្ចសិក្សាទៅខេត្តបាត់ដំបងនៅថ្ងៃទី13ខែមិថុនាក្នុងបំណងពិនិត្យមើលសំណង់អគារប្រវត្តិសាស្ត្រព្រមទាំងសម្បត្តិវប្បធម៌ជាច្រើនទៀតដើម្បីដាក់បញ្ចូលទីក្រុងចំណាស់នេះទៅក្នុងបញ្ជីបេតិកភណ្ឌរបស់អង្គការ UNESCOតំណាងអង្គការ UNESCO ប្រចាំកម្ពុជាថ្លែងក្នុងសន្និសីទអន្តរជាតិថាកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីទេសចរមកពីតំបន់អាស៊ីដែលកំពុងជួបប្រជុំនៅខេត្តសៀមរាបដែរនោះបានពិចារណាទៅលើទីក្រុងចំណាស់ចំនួន3របស់កម្ពុជាគឺខេត្តបាត់ដំបងខេត្តកំពតនិងខេត្តក្រចេះដើម្បីដាក់បញ្ចូលទៅក្នុងបញ្ជីបេតិកភណ្ឌរបស់អង្គការ UNESCO អ្នកស្រីយល់ថាទីក្រុងចំណាស់ទាំង3របស់កម្ពុជានោះគឺមានសំណង់ព្រះពុទ្ធសាសនាសំណង់សម័យអាណានិគមបារាំងនិងសំណង់សម័យទំនើបជាច្រើនដែលស័ក្តិសមនឹងចុះក្នុងបញ្ជីបេតិកភណ្ឌនេះគឺជាឱកាសដ៏ល្អបំផុតដែលកម្ពុជាមិនត្រូវខកខានក្នុងការរៀបចំបែបបទដើម្បីបញ្ចូលទីក្រុងចំណាស់ទៅក្នុងបញ្ជីបេតិកភណ្ឌនោះទេ
ពេលបច្ចុប្បន្នមានទីក្រុងចំណាស់របស់កម្ពុជាចំនួន3ដែលអាចទាក់ទាញភ្ញៀវទេសចរបរទេសឲ្យមកទស្សនាច្រើនទីក្រុងទាំងនោះគឺនៅខេត្តបាត់ដំបងនៅខេត្តកំពតនិងនៅស្រុកឆ្លូងនៃខេត្តក្រចេះសិស្សជាតិបាត់ដំបងកំពតក្រាជាឆ្លងប្រមុខរដ្ឋាភិបាលកម្ពុជាដែលចូលរួមក្នុងសន្និសីទអន្តរជាតិនេះថ្លែងគាំទ្រចំពោះប្រធានបទការអភិរក្សនិងការពារទីក្រុងបេតិកភណ្ឌនេះ លោកថានេះគឺជាមោទនភាពរបស់កម្ពុជាដែលបង្ហាញពិភពលោកឲ្យដឹងថាព្រះរាជាណាចក្រកម្ពុជាគឺជាអាណាចក្រនៃវប្បធម៌លោកនាយករដ្ឋមន្ត្រីបញ្ជាក់ថាវិស័យវប្បធម៌និងប្រវត្តិសាស្ត្របាននាំមកនូវទេសចរយ៉ាងសម្បើមបង្កើតបានជាចំណូលដល់សេដ្ឋកិច្ចបង្កើតការងារព្រមទាំងកាត់បន្ថយភាពក្រីក្រនិងជួយទប់ស្កាត់ការកើនឡើងនៃកម្ដៅផែនដីផង ចំណែករដ្ឋមន្ត្រីក្រសួងទេសចរលោកថោងខុនថ្លែងថាកាលពីឆ្នាំ2016វិស័យទេសចរបានបង្កើតការងារដល់ពលរដ្ឋកម្ពុជាដោយផ្ទាល់បានចំនួន 720,000 នាក់ ព្រមទាំងបង្កើន GDP បានប្រមាណ 12% លោកថាក្នុងរយៈពេល 3 ខែដើមឆ្នាំ 2017 កម្ពុជាបានទទួលភ្ញៀវទេសចរអន្តរជាតិជាង 1,500,000 នាក់ ក្នុងកំណើន 12% ហើយរំពឹងថាពេញមួយឆ្នាំ 2017 កម្ពុជាអាចនឹងទទួលបានភ្ញៀវទេសចរអន្តរជាតិប្រមាណ 5,400,000 នាក់ ទោះជាយ៉ាងណាគិតត្រឹមដើមឆ្នាំ 2016 ខេត្តសៀមរាបទទួលបានប្រាក់ចំណូលពីការលក់សម្បត្តិទស្សនាប្រាសាទអង្គរជិត 60 លានដុល្លារក្នុងមួយឆ្នាំប៉ុន្តែជាច្រើនឆ្នាំកន្លងមកនេះខេត្តសៀមរាបនៅតែជាខេត្តមួយក្នុងចំណោមខេត្តដែលសម្បូរទៅដោយប្រជាពលរដ្ឋក្រីក្រជាងគេខ្ញុំហងសាវយុទ្ធអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាប បាទលោកអ្នកនាងជាទីមេត្រីចំពោះលោកអ្នកនាងដែលចិត្តចូលចិត្តឆាបន្លែដាក់ប្រេងខ្យងលោកអ្នកនាងនឹងគិតសារជាថ្មីឡើងវិញបន្ទាប់ពីទស្សនាសេចក្តីរាយការណ៍របស់យើងមួយនេះរួចទៅត្បិតមន្ត្រីស្ថាប័នជំនាញត្រួតពិនិត្យគុណភាពចំណីអាហារប្រចាំខេត្តព្រះសីហនុបាននាំគ្នាចុះត្រួតពិនិត្យផលិតផលគ្រឿងផ្សំប្រភេទប្រេងខ្យងចំនួន 2 ម៉ាគឺម៉ាក់ Golden Oasis Sauce និងម៉ាក់ Oasis Sauce ដែលនាំចូលពីហុងកុងទៅលក់នៅតាមទីផ្សារនានាដោយប្រភេទប្រេងខ្យងទាំងនេះមានផ្ទុកសារធាតុគីមីដែលហាមឃាត់បាទលោកដែរនៅយុធ្យាមានសេចក្តីរាយការណ៍ព័ត៌មាននេះ អនុប្រធានសាខាការគ្រប់គ្រងខេត្តព្រះសីហនុបានដឹកនាំមន្ត្រីក្រមអាវាតចុះត្រួតពិនិត្យតាមទីផ្សារជិត10ទីតាំងនៅមូលដ្ឋាននេះពិសេសផ្សារទំនើបដែលមានជនជាតិចិនជាម្ចាស់បើកធ្វើអាជីវកម្មដើម្បីស្រាវជ្រាវរកផលិតផលគ្រឿងផ្សំរស់ឬប្រេងខ្យងពីប្រភេទនាំចូលពីហុងកុងមានម៉ាក Golden Oyster Sauce និង Oyster Sauce ដែលមានផ្ទុកសារធាតុគីមីនាំឲ្យប៉ះពាល់ដល់សុខភាពអ្នកទទួលទានធ្ងន់ធ្ងរ លោកបន្តថាសកម្មភាពចុះពិនិត្យផលិតផលហាមឃាត់នេះធ្វើឡើងកាលពីព្រឹកថ្ងៃទី 13 ខែមិថុនានៅតាមផ្សារនានាប៉ុន្តែមិនឃើញប្រេងខ្យងទាំងពីរប្រភេទនេះមានដាក់តាំងលក់នៅលើទីផ្សារនោះទេទោះជាយ៉ាងណាមន្ត្រីជំនាញក៏បានអប់រំដល់អាជីវករពិសេសម្ចាស់ផ្សារទំនើបទូទាំងខេត្តព្រះសីហនុស្នើមិនឲ្យនាំចូលឬលក់ផលិតផលគ្រឿងផ្សំរស់ឬប្រេងខ្យងប្រភេទឬម៉ាក Golden Oyster Sauce និង Oyster Sauce នេះជាដាច់ខាតអនុប្រធានសាខាកម្មគ្រប់គ្រងខេត្តព្រះសីហនុប្រមានថាចំពោះផលិតផលប្រេងខ្យងទាំងពីរប្រភេទនេះត្រូវស្ថាប័នជំនាញត្រួតពិនិត្យគុណភាពចំណីអាហារហុងកុងពិសោធន៍រកឃើញមានផ្ទុកសារធាតុគីមីហាមឃាត់មិនឲ្យប្រើទៅលើម្ហូបអាហារដែលនាំឲ្យប៉ះពាល់ដល់សុខភាពអ្នកទទួលទានឬអាចឈានដល់បាត់បង់អាយុជីវិតដែលជាផលិតផលមកពីហុងកុងតែពីផលិតផលនេះផលិតផលទី1ម៉ាក់យីហោប្រភពគឺ Golden Oyster Sauce និង Oyster Sauce ផលិតផលប្រភពមកពីហុងកុងដែលផលិតផលទាំងពីរមុខនេះតាមរយៈសមត្ថកិច្ចសុវត្ថិភាពម្ហូបអាហារនៃទីក្រុងហុងកុងក៏បានផ្សព្វផ្សាយប្រមូលឡើងនិងមិនអនុញ្ញាតឲ្យប្រជាជនលើទីផ្សារដោយមូលហេតុគឺមានប្រើសារធាតុគីមីហាមឃាត់ទៅលើម្ហូបអាហារប្រើប្រាស់ទៅលើម្ហូបអាហារ អគ្គនាយកដ្ឋានត្រួតពិនិត្យទំនិញនិងបង្ក្រាបការក្លែងបន្លំនៃក្រសួងពាណិជ្ជកម្មកម្ពុជា
ថ្មីៗនេះបានចេញសេចក្តីប្រកាសជំរាបជូនមន្ត្រីក្រមអវ៉ាតនៅតាមរាជធានីខេត្តនីមួយៗឲ្យចុះទប់ស្កាត់ការនាំចូលនិងដាក់តាំងលក់ទំនិញនៅលើទីផ្សារនានាដោយតម្រូវឲ្យដកហូតផលិតផលម្ហូបអាហារគ្រឿងផ្សំរស់ឬប្រេងខ្យងប្រភេទ Golden Oyster Sauce និង Oyster Sauce ដែលនាយកដ្ឋានបច្ចេកទេសត្រួតពិនិត្យចំណីអាហារហុងកុងថាបានរកឃើញមានសារធាតុគីមីហាមប្រើប្រាស់ទៅលើម្ហូបអាហារមានដាក់នៅក្នុងផលិតផលគ្រឿងផ្សំទាំងពីរប្រភេទនេះអគ្គនាយកកម្មគ្រប់គ្រងលោកម៉ាក់ពេជ្រិតបានឲ្យដឹងក្នុងលិខិតជូនដំណឹងថាសារធាតុគីមីនោះមានឈ្មោះបច្ចេកទេសហៅថាប្រូពីលប៉ារ៉ាអ៊ីដ្រូស៊ីបេនសូអាត គឺជាសារធាតុគីមីបន្ថែមសម្រាប់ដាក់ក្នុងផលិតផលម្ហូបអាហារដែលមានមុខងារជួយថែរក្សាផលិតផលម្ហូបអាហារនានាឲ្យមានអាយុកាលវែងដែលគេហាមមិនឲ្យប្រើនៅក្នុងផលិតផលម្ហូបអាហារអនុប្រធានសាខាកម្មគ្រប់គ្រងខេត្តព្រះសីហនុបានស្នើឲ្យសាធារណជនផ្ដល់ព័ត៌មានតាមរយៈទូរស័ព្ទលេខ 0955566600 012437 បើឃើញផលិតផលគ្រឿងផ្សំរស់ឬប្រេងខ្យងម៉ាក Golden Oyster Sauce និង Oyster Sauce មានដាក់តាំងលក់នៅលើទីផ្សារណាមួយដើម្បីបញ្ជូនមន្ត្រីជំនាញចុះទប់ស្កាត់ឲ្យបានទាន់ពេលខ្ញុំដែរនយុទ្ធជាអាស៊ីសេរីខេត្តព្រះសីហនុ បាទលោកអ្នកនឹងជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាទនឹងមានបទសម្ភាសផ្ទាល់ជាមួយនឹងអតីតប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីដែលលោកបានអញ្ជើញមកក្នុងបន្ទប់ផ្សាយរបស់អាស៊ីសេរីផ្ទាល់តែម្ដងបាទខ្ញុំបាទសូមជម្រាបសួរលោកសំរងស៊ីបាទអរគុណណាស់លោកសំរងស៊ីដែលបានឆ្លៀតឱកាសមកចូលរួមក្នុងការផ្សាយរបស់យើងតាំងពីការផ្សាយវិទ្យុរហូតមកដល់ការផ្សាយទូរទស្សន៍នេះនៅក្នុងការផ្សាយវិទ្យុអំបញ្ញមិ
ដែលមានការប្រកាសថាលោកនឹងចូលរួមក្នុងការបោះឆ្នោតជ្រើសរើសមេឃុំចៅសង្កាត់និងក្រុមប្រឹក្សាឃុំសង្កាត់ក៏ប៉ុន្តែនៅឆ្នាំ2018នេះជាការបោះឆ្នោតជាតិលោកនឹងទៅចូលរួមក្នុងការបោះឆ្នោតដើម្បីឈរឈ្មោះជាតំណែងនាយករដ្ឋមន្ត្រីឲ្យខាងគណៈបកប្រជាជនកម្ពុជាគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតើលោកចូលតាមច្រកណា បើសិនជាលោកជាទូទៅបើលោកចូលតាមច្រកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតាមការលើកប្រតិជាទានទោះពីប្រាំហាក់សាត់អីជាដើមលោកនឹងត្រូវការសម្របសម្រួលជាមួយនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាបន្តទៅទៀតតើលោកចូលតាមច្រកណាទី1លោកហ៊ុនសែនត្រូវតែផ្អាកលើកទម្លាក់ចោលនៅបញ្ជាដែលរដ្ឋាភិបាលរបស់គាត់បានឲ្យទៅក្រុមហ៊ុនអាកាសចរ ទូទាំងពិភពលោកមិនឲ្យដឹករូបខ្ញុំសំរងស៊ីឬយន្តហោះណាដែលហោះហើរមកប្រទេសកម្ពុជាបាទដូច្នេះអត់មានក្រុមហ៊ុនយន្តហោះណាហ៊ានដឹករូបខ្ញុំទេពីព្រោះលោកហ៊ុនសែនបានគម្រាមថាយន្តហោះណាដែលដឹករូបខ្ញុំមកដល់ទឹកដីប្រទេសកម្ពុជាគឺបាត់ទ្វារមិនឲ្យអ្នកធ្វើដំណើរចេញពីយន្តហោះហើយបញ្ជូនយន្តហោះនោះឲ្យវិលត្រឡប់ទៅអាកាសយានដ្ឋានដើមរបស់ខ្លួនអញ្ចឹងខ្ញុំមិនអាចទៅ ប្រទេសកម្ពុជាវិញបានទេព្រោះឥឡូវនេះខ្ញុំនៅប្រទេសបារាំងត្រូវតែជិះយន្តហោះហើយយន្តហោះត្រូវតែឆ្លងកាត់ប្រទេសមួយចំនួនហើយប្រទេសចុងក្រោយគឺប្រទេសថៃហើយបើកូរ៉េក៏បានប៉ុន្តែប្រទេសទាំងអស់ក្រុមហ៊ុនអាកាសចរទាំងអស់គឺបានទទួលបញ្ជាដូចគ្នាអញ្ចឹងដែរដូច្នេះខ្ញុំសូមស្នើថាបើចង់ឲ្យមានការបោះឆ្នោតត្រឹមត្រូវត្រូវតែខ្ញុំក្នុងឋានៈខ្ញុំជាគូប្រកួតមួយរូប គូប្រកួតដែលជាបេក្ខជននាយករដ្ឋមន្ត្រីតតាំងជាមួយលោកហ៊ុនសែនសូមឲ្យលោកហ៊ុនសែនមានភាពក្លាហានកុំឲ្យរារាំងរូបខ្ញុំមកប្រកួតជាមួយគាត់ប្រៀបធៀបទៅនឹងគូប្រដាល់គូប្រដាល់គឺមានពីរនាក់នៅលើសៃវៀនហើយលោកហ៊ុនសែនគាត់នៅលើសៃវៀនតែម្នាក់គាត់គាត់អត់មានណាដល់ជាមួយគាត់ដល់ជាមួយខ្ចលគាត់មិនអាចប្រកាសថាគាត់ឈ្នះខ្ចលបានទេតើតែមានគូប្រកួត ហើយគណៈបកសង្គ្រោះជាតិបានចាត់តាំងរូបខ្ញុំជាគូប្រកួតជាបេក្ខជននាយករដ្ឋមន្ត្រីតតាំងជាមួយលោកហ៊ុនសែនដូច្នេះត្រូវដោះស្រាយវិធានការនឹងជាមុនសិនដូច្នេះនៅតែចូលតាមច្រកដែលតាមការអនុគ្រោះរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដដែលដោយការលើកទម្លាក់ចោលវិញការបញ្ជាទៅក្រុមហ៊ុនទេសចរក្រុមហ៊ុនអាកាសចរជាដើមមិនមែនជាការអនុគ្រោះពីលោកហ៊ុនសែនទេសូមឲ្យលោកហ៊ុនសែនគោរពច្បាប់គោរពរដ្ឋធម្មនុញ
không bị phục lúc, không biết rất thấp bị bà na, rìa rác mà nói bởi chưa bà rất khuôn mới rút, tỏ lọc mọc lưu tức đây cầm nát rồi bà khuôn nè, nè chỉ ông bơ bây say, khóc cho bắp dàng sông, đối chứ này lúc hôn sáng ta đang khuôn, ta cũng thường chăng chết khám mạc kì, miên ta rất thấp bị bà quát nè, đây rìa rác mà nói bà rất khám ai mới rút, vừa tỏ lọc mọc bởi tế Campuchia vinh. Bên này xùm nuôi bọc chung bán, miên này thay giang na, đòi cho việc ở sài từ lưu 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 អាស្រ័យលើសម្ពាធអន្តរជាតិឲ្យគេពន្យល់គាត់ថាគាត់ធ្វើអញ្ចឹងថោកទៀតមកគេមិនឲ្យតម្លៃទៅគាត់ទេហើយបើគាត់អបមាបើគាត់ឈ្នះការបោះឆ្នោតដោយគ្មានគូប្រកួតការជ័យជំនះនោះវាគ្មានន័យវាគ្មានតម្លៃគ្មាននរណាគេទទួលស្គាល់រដ្ឋាភិបាលលោកហ៊ុនសែនទេបើលោកហ៊ុនសែនឈ្នះឆ្នោតតែម្នាក់គាត់ឲ្យគ្មានគូប្រកួតហើយគូប្រកួតតែមួយដែលអាចតតាំងហើយនឹងឈ្នះគាត់ បើមានការបោះឆ្នោតត្រឹមត្រូវគឺសំរងស៊ីដូច្នេះសំរងស៊ីតំណាងឲ្យគណៈបកសង្គ្រោះជាតិពេលនោះនឹងត្រូវវិលត្រឡប់ទៅប្រទេសកម្ពុជាវិញឲ្យទាន់ពេលវេលាបាទដូច្នេះឧបមាថាមានការគៀបសង្កត់ទៅលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីលើកលែងវិញចំពោះអ្វីដែលលោកបញ្ជាឲ្យក្រុមហ៊ុនទេសចរដែលមិនដឹកអាក្រុមហ៊ុនអាកាសចរដឹកលោកសំរងស៊ីចូលប្រទេសកម្ពុជាវិញឧបមាថាគាត់លើកលែងវិញដោយមានការគៀបសង្កត់ពីអន្តរ
ខ្ញុំនឹងទៅភ្លាមមួយរំពេចខ្ញុំនឹងទៅដល់ប្រទេសកម្ពុជាបាត់ហើយបើគ្មានវិធានការបែបនេះដែលរារាំងមិនឲ្យខ្ញុំវិលត្រឡប់ទៅស្រុកកំណើតរបស់ខ្ញុំ ប៉ុន្តែជំរឿមួយទៀតខ្ញុំបានសួរលោកយូមហើយអំពីរឿងថាបើសិនជារីរៀងមិនអោយក្រុមហ៊ុនអាកាសចរដឹកលោកមែនទៅដល់ប្រទេសកម្ពុជាវិញអាចទិញសំបុត្រមកផ្លូវទៅដល់បាងកកហើយឡើងតាក់ស៊ីពីបាងកកចូលតាមច្រកប៉ោយប៉ែតបានទេខ្ញុំធ្វើអ្វីស្ទើរតែស្របច្បាប់បាទហើយមិនត្រូវធ្វើអ្វីដែលរដ្ឋាភិបាលប្រទេសនានាក្នុងពិភពលោកជាពិសេសប្រទេសជុំវិញប្រទេសកម្ពុជា បើគេមិនពេញចិត្តគេមិនយល់ព្រមឲ្យខ្ញុំឆ្លងកាត់ប្រទេសគេក៏ខ្ញុំមិនអាចធ្វើបានដែរគាត់ទៅមកតាមសមុទ្រតាមសមុទ្រអន្តរជាតិតាមអីមកតាមខេត្តកោះកុងដោយលួចលាក់មួយរយៈពេលនឹងចាំគិតមួយទៀតបាទអរគុណនៅក្នុងកម្មវិធីផ្សាយរបស់អាស៊ីសេរីមុននេះដែរមានលោកអ្នកហៅចូលមកម្នាក់ឈ្មោះសវណ្ណរិទ្ធពីភ្នំពេញបានសួរលោកថា តើឧបមាថាបើសិនជាលោកបានចូលហើយហើយប្រកបប៉ុន្តែលោកកឹមសុខាមិនព្រមឲ្យលោកឈរឈ្មោះជាតំណែងបេក្ខជននាយករដ្ឋមន្ត្រីតំណាងគណៈបកសង្គ្រោះជាតិតើលោកគិតយ៉ាងម៉េចមិនសំខាន់ខ្ញុំឬមួយលោកកឹមសុខាឬមួយនរណាទៀតទេឲ្យតែគណៈបកឯកភាពគ្នាដោយមានការគ្រប់គ្រងពីប្រជារាស្ត្រថាយើងជ្រើសរើសបេក្ខជននាយករដ្ឋមន្ត្រីមួយរូបតតាំងជាមួយលោកហ៊ុនសែន ដូច្នេះលោកមិនជាសំខាន់ទេឲ្យតែលោកបានចូលទៅប្រទេសកម្ពុជាវិញដើម្បីចូលរួមឃោសនាបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិត្រឹមត្រូវបាទអរគុណតេតងក្នុងរឿងបោះឆ្នោតនេះដែរលទ្ធផលថ្មីថ្មីនេះយើងទាំងអស់គ្នាបានស្ដាប់សេចក្តីរាយការណ៍របស់នាយកព័ត៌មានអាស៊ីសេរីចំពោះការរាប់សិលឹកឆ្នោតឡើងវិញនៅឯឃុំដងស្រុករំនេះហែកខេត្តស្វាយរៀងនោះហើយពីខាងគណៈបកសង្គ្រោះជាតិបានលើកឡើងថាគឺជាការអយុត្តិធម៌ណាដែលសិលឹក
ោតទូទាំងប្រទេសកម្ពុជាដែលមាន 22,248 ការិយាល័យបោះឆ្នោតនិងការិយាល័យលាប់សរុបឆ្នោតមាន 22,148 បើតាមពិនិត្យមើលទៅក្នុងមកការិយាល័យរាប់សរុបឆ្នោតហ្នឹងអាសរុបឆ្នោតមិនបានការហ្នឹងគឺរាប់ពី50សរុបឆ្នោតមិនបានការទៅ100សរុបឆ្នោតមិនបានការនោះដូច្នេះបើគិតជាមធ្យមប្រហែលជាសរុបឆ្នោតមិនបានការពីការិយាល័យរាប់សរុបឆ្នោតនីមួយៗគិតជាមធ្យមប្រហែលជា50ហើយបើ50គុណនឹង22,100
248សិលឹកឆ្នោតអត់បានការរហូតដល់ជាង1លានតើនេះគឺជារឿងដែលលោកសំរងស៊ីព្រួយបារម្ភទេពីព្រោះបើតាមអ្នកស្រីមេងសុធារីតំណាងគណៈបកសង្គ្រោះជាតិថាមានការអយុត្តិធម៌ណាបើសិនជាគណៈបកសង្គ្រោះជាតិលើសប្រអប់តែបន្តិចក៏គេចាត់ទុកថាអត់បានការដែរបើគណៈបកប្រជាជនកម្ពុជាគូសពាក់កណ្ដាលចោលក៏នៅតែចាត់ទុកថាបានការដែរអាដាមមានចំណាប់អារម្មណ៍បែបណាដែរចំពោះករណីនេះខ្ញុំមានការព្រួយបារម្ភពីព្រោះចំណុចនេះជាចំណុចសំខាន់ជាទីបំផុតក្នុងការបកស្រាយឆន្ទៈប្រជារាស្ត្រអត្ថន័យនៃសិលឹកឆ្នោតនីមួយៗគឺប្រជារាស្ត្រសម្ដែងការគាំទ្រចំពោះគណៈបកណាមួយដូច្នេះស្មារតីនៃការបោះឆ្នោតនៃការបកស្រាយនេះគឺយើងត្រូវតែពិចារណាថាពេលប្រជារាស្ត្រគូសតើគូសដើម្បីបង្ហាញឆន្ទៈរបស់លោកហើយឆន្ទៈរបស់លោកនោះគឺគាំទ្រគណៈបកណាទោះជាខុសគូសលឹះបន្តិចហៀចេញពីប្រអប់បន្តិចប៉ុន្តែនេះជាឆន្ទៈហើយអញ្ចឹងស្មារតីនៃការបកស្រាយគឺបកស្រាយដោយឈរលើឆន្ទៈប្រជារាស្ត្រយើងស្រួលយល់ណាតែគេគូសកន្លែងណាគឺគេគ្រប់គ្រងកន្លែងហ្នឹងហើយទោះជាគូសជើងក្អែកជួសរង្វង់មូលជួសគូសហៀបន្តិចបន្តួចប៉ុន្តែនេះជាឆន្ទៈត្រូវតែគោរពឆន្ទៈហើយបកស្រាយអត្តន័យគណៈបកហ្នឹងគឺយោងលើឆន្ទៈប្រជារាស្ត្រតែអ្វីដែលព័ត៌មានដែលយើងទទួលបាននេះគឺมันគោរពឆន្ទៈប្រជារាស្ត្រទេចាំតែចាប់ថ្នាក់អីខុសអីបន្តិចបន្តួចប៉ុន្តែជាការរំលោភឆន្ទៈប្រជារាស្ត្របើយើងបកស្រាយបែបហ្នឹងបាទហើយបើសិនជាក្នុងករណីបែបហ្នឹងតើគណៈបកនៅតែព្រមទទួលឬមួយមានវិធានការដើមបែបណាដើម្បីបណ្ដោះបណ្ដាលប្រជាពលរដ្ឋឲ្យគូសចំវងអីបែបណាខាងគណៈបកសង្គ្រោះជាតិបានសារភាពហើយជាពិសេសនៅពេលដែលខ្ញុំបានសម្ភាសលោកកឹមសុខាដែលជាប្រធានគណៈបកសង្គ្រោះជាតិប្រមាណថ្ងៃមុនលោកបានសារភាពហើយថាមិនសូវមានពេលគ្រប់គ្រាន់ដើម្បីចុះទៅបង្រៀនប្រជាពលរដ្ឋឲ្យគូសសិលឹកឆ្នោតតើផែនការទៅថ្ងៃមុខទៀតនឹងយ៉ាងណាដែរតកតងនឹងការបង្រៀនប្រជាពលរដ្ឋឲ្យគូសសិលឹកឆ្នោតនេះអាដាមគឺទីមួយយើងត្រូវជំរុញឲ្យកជបគឺចេះគោរពឆន្ទៈប្រជារាស្ត្រដូចខ្ញុំនិយាយមិញក្នុងការបកស្រាយចាត់ថាសិលឹកឆ្នោតណាបានការមិនបានការត្រូវលើកតម្កើងស្មារតីនឹងគឺគោរពឆន្ទៈប្រជារាស្ត្រទី2នឹងហើយខ្ញុំទទួលស្គាល់ថាយើងត្រូវតែបង្ហាញជូនប្រជារាស្ត្រមុនថ្ងៃបោះឆ្នោតថាឲ្យគូសឲ្យចំឲ្យគូសឲ្យចំយើងអាចធ្វើការបោះឆ្នោតយើងហៅថាការបោះឆ្នោតសាក់លបងក៏បានដែរព្រោះយើងបង្ហាញសដឹកឆ្នោតយើងបង្ហាញថាបើពេលណាយើងទទួលសដឹកឆ្នោតបែបនេះនៅការិយាល័យបោះឆ្នោតថ្ងៃបោះឆ្នោតយើងត្រូវតែគូសរបៀបនេះឲ្យបានដូចជាដូចគំរូនេះឲ្យដូចជាអតិបរមាយើងត្រូវតែពន្យល់ឲ្យបណ្ដោះបណ្ដាលវឹកវើប្រជាប្រដ្ឋឲ្យគូសឲ្យចំបែបហ្នឹងបាទបាទតកតងនឹងការបោះឆ្នោតនឹងលទ្ធផលសិលឹកឆ្នោតនេះដែលអាដាមតាំងពីការបោះឆ្នោតឆ្នាំ2012 2013រហូតមកដល់ការបោះឆ្នោត2017នេះលទ្ធផលបង្ហាញថាគណៈបកសង្គ្រោះជាតិតែងតែឈ្នះជានិច្ចនៅទីប្រជុំជនធំធំតំបន់ធំធំមានក្រុងភ្នំពេញមានសៀមរាបមានកំពង់ចាមជាដើមហើយគណៈបកសង្គ្រោះជាតិតែងតែមិនបានលទ្ធផលសមប្រកបទេនៅតំបន់ដាច់ស្រយាលឆ្ងាយឆ្ងាយតើយុទ្ធសាស្ត្រនៅពេលដែលអាដាមតាំងចិត្តឲ្យថានឹងចូលរួមប្រកួតប្រជែងការបោះឆ្នោត2018នេះឲ្យខាងតែបាននេះតើធ្វើយ៉ាងម៉េចដើម្បីមានយុទ្ធសាស្ត្របែបណាដើម្បីអូសទាញតេទាញដើម្បីឲ្យមានគណៈបកសង្គ្រោះជាតិនឹងឈ្នះនៅតាមតំបន់ដាច់ស្រយាលនឹងឬមួយក៏អាដាមគិតថានៅខាងនោះតំណែងកៅអីសភាតែមួយឬពីរទេគឺងាកមកយកចិត្តទុកដាក់តែទីប្រជុំជនធំធំវិញអាដាមខ្ញុំសូមរំលឹកថាមានការប្រែប្រួលជាច្រើនដែលបង្ហាញសន្ទុះរបស់គណៈបកសង្គ្រោះជាតិការបោះឆ្នោតឃុំសង្កាត់ដំបូងបំផុតគឺនៅឆ្នាំ2002បាទ2002យើងបានទទួលតំណែងមេឃុំចៅសង្កាត់តែប្រមាណ10តំណែង10ដល់2007ឡើងដល់20ដល់2012ឡើងដល់40ប៉ុន្តែដល់2018ឡើងដល់500 10 20 40 500នេះឃើញថាសន្ទុះសម្បើមណាហើយដល់ការបោះឆ្នោតជាតិក៏ខ្ញុំសូមប្រៀបធៀបអញ្ចឹងដែរកាល1998គណៈបកសំរងស៊ីក៏មានគណៈបកប្រឆាំងតែមួយគណៈបកសំរងស៊ីបានទទួល15ប៉ុន្តែ5ឆ្នាំក្រោយមកបានទទួល24ពី24ដល់ឆ្នាំ2008គឺបានទទួល29
miền tràng bay cao ấy mọc bị cái nạp bạc sẽ thi mà nước phong hai bị mà phê bầm buôn là lăng mà đó hà sập rằm dương khơi tha sần tu mình đã cho đây miền tại cao nặng hai tí bí dương trừ cắt xâm qua thả bê ca bọt chân nào không sẵn cắt mà đón cái nạp bạc bụi chia chôn Campuchia cắn trái lăng hai cái nạp bạc xong khu chết cứ bởi lăng lăng là mồm cuối xong ấy. Bạn thấy bê bọt chân nào chết bàn cái nạp bạc xong khu chết lăng khăn bên trên hai cái nạp bạc bụi chia chôn cho tới vịnh à lấy dương cắt xâm qua nhà mình nơi bí bọn đập bẩm bí nè khơi tha cái nạp bạc bị chia chốn cua trả lăng bị buộc bịp thiệp nâng cả bọt chân nào bị bọn đập bấy cả nón cả nạp bạc bị chia chốn thẹn cho sớm máu mà bị bọn đập bấy từ tài tranh cả nạp bạc xong khứa chuyện bản ta đòi bị bọn đập bẩm bên nè khơi tha cả nạp bạc bị chia chốn ắt lăng sao nâng thọ miền này tha chia sẻ nhà à cỡ ai đại khuôn thở lăng bên mình lăng nâng thọ sao chắc đòi chân nam bị bọn đập bẩm bấy nè anh nói à rúp thiệp để dương thọ khơi bị à tây ta cá rúp thiệp cứ cả nạp bạc bị chia chốn thở cho bị phố bê bọt chân nào không cái nạp bạc bị chân khó hai bê bọt chân nào chết cái nạp bạc bị chân thật lẹ đại bí bọn đạp rộng bớt ắt khinh cái nạp bạc bị chân lãng khó thế cứ nâng nâng thật đá đá sở nhà ạc rõ hai sở nhà ạc rõ nâng bằng hai anh thay nơi chân nằm bí bọn đạp rộng bấy cứ cái nạp bạc bị chân thật lẹ cho dàng khăn tươi tử vinh cái nạp bạc xong khó chết cứ bị ca bọt chân nào không tại cả bọt chân nào chết cứ cái nạp bạc xong khó chết thời ta lăng bọt chân nào không dương bàn lăng mình tịnh mình tuyết chỉ phía rơi này sẽ lạc chân nào xa rốc tại bọt chân nào chết dương nâng lăng khăn mềm tên nâng hai đại dương cắt xâm qua không có dạp bên mà phê chân nắm ca vì vật này cầm lăng này sẵn tu rồi bọt cái nạp bạc này mùi này mùi anh chẳng chia sẻ nhà là ơ mềm tên xâm rạp cái nạp bạc xong khó chết hay chia sẻ nhà à khắc mềm tên xâm rạp cái nạp bạc bụi chân Campuchia trong bộ cả bọt chân nào phía bọn đạp bầy ní bằng hai nhận khuyên thả cả quam trơ đó cái nạp bạc xong khó chết cứ mềm mềm nơi ta tam thì không nghe hả lời nó cứ riêng đàl tới đó tu trang ở bởi tế Campuchia nơi chân ở bắt chân ngay bằng phát khiêm xong chú nội tì hòa mùi nơi nơi sọc phân bực khai bắt nằm bòn phù mẹ phía bì dọp đình chân ngay chọp prom bật tôi đàn pram khum prom khum chân ở bắt đách sở giá nơi tam đoàn prom bật tôi đàn pram khum sọc phân bực khai bắt nằm bòn pram khum cả nạ bạc xong khu chết chân nè chàng pram khum hai dương khơi nơi đọc bọn đã đầy tiết cần lấy nà đây cả nạ bạc xong khu chết ở miền trọc đầm nay xong bây tài xả mát chị không được xa không sẵn cắt mùi rút có ớt đá tài dương khơi à lấy ní khơi cầm lăng cái nạp bạc xong cửa chết cứ khăn nơi chôn ở bót hay tràn còn lại cứ chân cái nạp bạc bởi chế chôn Campuchia miền này tha cầm lăng quam trò cái nạp bạc xong cửa chết à lấy ní cứ riêng đá cứ ban khu rộp đần đắp tây đây bởi tế Campuchia tràng muốn miền tràng chôn ở bót đạch sở giá phòng ដូច្នេះអាដាមសង្ឃឹមទុកហើយតែឆ្នាំ2018គណៈបកសង្គ្រោះជាតិលើកនេះនឹងឆ្នះមែនតើបាទយើងធ្វើការវិភាកតាមវិទ្យាសាស្ត្រយើងវាស់វែងសន្ទុះចរន្តកានៃការគ្រប់គ្រងរបស់គណៈបកនីមួយៗយើងមើលមានប្រភេទឆ្នាំមុនយើងឃើញរបៀបគណៈបកនីមួយៗឡើងចុះមកទល់នឹងឆ្នាំ2017ហើយយើងអាចសន្និដ្ឋានលើមូលដ្ឋានស្ថិតិលើមូលដ្ឋានបច្ចេកទេសលើមូលដ្ឋានវិទ្យាសាស្ត្រ ថាគណៈបកសង្គ្រោះជាតិត្រូវតែឈ្នះនៅឆ្នាំ2018អាដាមមានសំណួរមួយដែលខ្ញុំបាទបានសួរអាដាមកាលពីយប់ថ្ងៃបោះឆ្នោតឆ្នាំ2018ដប3ហើយអាដាមបានឆ្លើយម្ដងហើយក៏ប៉ុន្តែចម្លើយនឹងទាំងខ្ញុំក៏មិនទាន់ទទួលបានហើយមនុស្សភាគច្រើននៅតែឆ្ងល់ដដែលខ្ញុំនឹងសួរសំណួរនេះទៅអាដាមម្ដងទៀតហើយសង្ឃឹមថានឹងបានចម្លើយផ្សេងពីលោកមុនខ្ញុំនៅចាំបានថាយប់នៃការរៀបរាប់សិលឹកឆ្នោតប្រមាណម៉ោង4ការផ្សាយរបស
ៅអរគុណប្រជាពលរដ្ឋទូទៅថាគណៈបកសង្គ្រោះជាតិឈ្នះឆ្នោតហើយក៏ប៉ុន្តែនៅពេលដែលប្រមាណម៉ោងក្រោយមកនៅពេលដែលការផ្សាយអេស៊ីស្រីខ្ញុំបាទបានសម្ភាសអាដាមសំរងស៊ីផ្ទាល់ពេលនោះអាដាមដូរមកវិញថាអ្វីដែលអាដាមមានប្រសាសន៍នេះគឺថាប្រជាពលរដ្ឋទូទៅឈ្នះទេមិនមែនខាងគណៈបកសង្គ្រោះជាតិឈ្នះទេក៏ប៉ុន្តែដូចខ្ញុំបានជម្រាបចឹងមនុស្សភាគច្រើនមិនទាន់ទទួលយកថាជាចម្លើយពិតទេពីព្រោះអីមានទ្រឹស្ដីច្រើនណាស់ដែលគេចោទប្រកាន់ពេលនោះ
khi chào bạc anh tìm mùi thá bật tòa bí ai đom xóm rừng xì bạc cả thay chí này hai phím sạp để miên khơi cho là nà tòa bí bình tì cổng phân nông bình miên rốt cỏ ấy chết đám thư ở lục xóm rừng xì đọa bí ở nâng vĩnh anh trừ sử đây tìm mùi trừ sử đây tìm bí khi chào bạc anh tập hai chí lục bàn tự tùa cả buộc đăng bí tì tăng đợt tây tiết máu có phần tay mình miên phò tăng trầm trớ miên rốt bài ca cầm nót hai này ca rốt sử lực chào ấy chết đám bàn tìm một phút ai đom đô bí từ vĩnh tờ ta xin đảm bảo phu ở bên chưa bỏ ra ai vừa đăng bản thế hết ấy bản chỉ không để giải quyết bẩm man mong sao ai đóng đôi chấm hồ trong bản khơi là tập hợp đầm bông bẩm phật trả răn cả nã bạ song cru chiết chưa bị pru tam ca giả lại bỏ chân out tiếng nơi ti krong tiếng nơi chun bắt khơi tha sầm lên cả nã bạ song cru chiết nòm mốc sầm lên cả nã bạ bị chun hai bên nó cùng bông trả rọp rọp căn thì du song cua chiết căn để chia nè, đối với khi ông dùng khi ông chờ lơ chả rắn nưng ạ, đảm bay san đi than thập bữa chả rắn nưng bẩn to cà rốt trầm trơ bẩn to tới tiết cứ song cua chiết trơ để chia nè, tại sắp tại rạch thập bá phá bẩn chi ở cơ chợ bó đi cơ chợ bó thui tam mà bay để rạch thập bá chẳng bán chốt rọt, hay ao kì bạc cả tam tu rồi tuốc mình bạc cả lát tập hoàn đi cà rốt sẽ được sao thế, cứ bữa rốt สลักชนาทคณะปะสังคริจการตะล้างคือล้างกันแต่ฉงายเลือกคณะปะประชาชนกัมพูชากันแต่ฉลาดแซบตะกี้ปากกาชุบรอบเกปากกาจํานวนกาวเอ้เว้งจํานวนกาวเอ้ถ้าคณะปะประชาชนกัมพูชาบ้านฉลาดจริงจํานวนกาวเอ้คณะปะสังคริจได้จํานวนกาวเอ้นึกชอเลยเอ้จํานวนกาวเอ้นึกถือชอเลือกสลักชนาทแต่มันต้อนรอบสลักชนาทจับพ้องคือปากกาจํานวนกาวเอ้ให้ปากกาอาจํานวนกาวเอ้นึกคือปุ้ยสละ อัมปีจารันในรัฐภาวนิการรับสลักชนาทดิฉันวิมินกาชวลจะบอลวิมินกาเสพิสเปิลพิมเปโนเตะตรงจมวยอังตูเตะตรงจมวยมาจัดทานเจียดอันตรายเจียดมวยจมนวนเกปรับพิมทากระนาปะสังคริจชเนฮายกิชอเลจารันโดยเขียนเรียบรับอัมบันไม่สันตุนั้นคือสันตุชเนปัดดอกข้างกระนาปะปิจิจุน ปากกาทาเกชเนี่ยให้ก่อโจบมาริยาเปียดดอกคลายเติร์ตตัวสควอลหลังจังมิ้งขยมมันจังมันจังบังแห้งทาขยมต่อตั้งจีมวยนึงเอาไว้ได้กี่ปากกาเจียเจียพลอยกาขยมจังเอาอันตรายเจียขยมจังเอาขมายต่อรวบรวมเคลียร์มารอบล้างวิ่งสั้นกับอาปากกาทายืนชเนี่ยส่งรอบล้างวิ่งเอาบานตรมตรายแต่ได้ยืนส่งเอาเกี่ยรอบ ประมาณไงเคยประมาณสัปดาห์เคยประมาณใครเคยยืนในแต่เตรียมเตี้ยส่งเอาเกี่ยรอบเกี่ยมันพร้อมรอบบันจังก็ยืนทัวร์ปัตตะกรรมบานมีนเพียบจุบรงจุบเรียยืนยึดดังไงสถานการณ์แบบหนึ่งบานสันนิษฐานถ้ากลมอ้อยมีนเสพกาแบบหนึ่งเตี้ยยืนเตยแต่ประตูก็จะบ่บุตรก็จะบ่ครั้นแต่โซตาม เอาไว้ได้รัฐบาลประกาศหรือมวยประกาศตามแต่ไว้รัฐบาลบัญชีเป็นนู้ยืมเหมือนงี้แต่ตัวรัฐบาลได้เจียพลอยกาชลบัญชังชันจะไปเจียรีได้ตอนแต่มีรัฐบาลเจียพลอยกาบานยืมมีนเพียบสลับฉบับเรียบจำรัฐบาลทำไมตอนแต่มีรัฐบาลตอนแต่มีรัฐบาลเจียพลอยกาในต่างอ๊อกเนียกีตัวสควอลบานยืมมีนเพียบสลับฉบับเรียบจำรัฐบาลทำไมบานยืมสันนิษฐานท้า โกได้ดาสำคัญจับปีเปนุเตอร์คือเรียบจำไอ้มีนโกโจบอทำไมกลมอ้อยมีนเพียบมันปรากฏได้โดยมุนหายโกได้นี่ยืงบานสำหรับหายยืงบานโกโจบอทำไมนี่หายบานยืงมีนกะเกาะได้ครองเจ็ดเชียงมุนตัวเจียมมีนเพียบมันปรากฏได้มวยจำนวนเทียบปนท้ายเวียกรันบายเชียงมุน บ่าโกโจบอนั่งโดยมุนยืงเหมือนบานลางเพียมเฮยเก่าไอ้เด้แต่บ่าโกโจบอหล่ออหล่อตรมตรึงเหมือนเจนเขียมจือท่าชราเจนี่ปั้นปะปั้นนั่งเคยท่าเวียขวานบ่าให้เปรียบเทียบด้วยเขียมแย่ไหมปีดับกับไอ้มาไพ่กับไอ้สายสับกับไอ้ลางมาดอนเพียมเฮยกับไอ้เพียมมวยรุ่มปิกมีในท่าเวียขวานบ่าเชียงบุญแต่เลือกเคยยืงทัวร์ไม่เอาขวานบ่าเชียงนี่เตี้ย โดยเฉพาะตามเอาไว้ได้อดอมบานเรียบรอบอันปียุบไงบอชนาวโดยจิตไงมาเพย์ผมใบกะกระดาษชนะปีปอนด์ดอกใบนึงบัดตามเอาไว้ได้ลูกบานเรียบรอบไม่นี่ไอ้ทั่วไอ้มีนกาสันนิษฐานแบบนี้บานเตะท่าบัดตามนินเนียกาตามได้นินเนียกาหนุ่มปีนน้องตามได้ไอ้กะตามได้สถานตู้ตามได้เนี่ยสังเกตการไอ้กระยิ่งตามแต่มุนเตรย์ระบกคณะปะจุ่มเรียบมาไอ้ดอมปีนน้องคือท้าคณะปะสังครูจิตเนี่ยก็เป็นแต่ดอมใบสำรอบสำรู้โดยไอ้ดอม
មគិតថាគូចបមិនឯករាជ្យពេលនោះសម្របសម្រួលដើម្បីកុំឲ្យមានចលាចលផងដើម្បីចង់ឲ្យមានគូចបឯករាជ្យមួយផងអាដាមក៏សុខចិត្តចេញសេចក្តីប្រកាសទី2ថាមិនឈ្នះទៅវិញពេលនោះថាអញ្ចឹងក៏បានពីពួកខ្ញុំពេលនោះខ្ញុំមានជំនឿថាយើងកុំអាលតន់ប្រកាសអ្វីដែលយើងនឹកស្មានថាយើងនឹងបានពីពួកពេលនោះតួលេខដែលគេប្រាប់ខ្ញុំមានស្ថានទូតដែលគេមានអ្នកសង្កេតការតាមដាននោះថាគណៈបក្សសង្គ្រោះជាតិបាន76កៅអីបាទ76គឺលើសគណៈបក្សប្រជាជនឆ្ងាយហ่ะប៉ុន្តែគណៈបក្សប្រជាជនគេប្រកាសពេលគេប្រកាសគេបញ្ចុះសំឡេងចំនួនកៅអីរបស់យើងពី76មកដល់55ហើយគេដំឡើងខ្លួនគេទៅដល់68បាទអញ្ចឹងហើយបានយើងឃើញថាយើងបើយើងមានជំនឿបែបនេះយើងសុំទៀមទាឲ្យរាប់ឡើងវិញកុំឲ្យយើងប្រកាសភ្លាមអ្វីដែលមិនទាន់មានការបញ្ជាក់ជាផ្លូវការនៅឡើយគឺដោយហេតុថាបទពិសោធន៍អាក្រក់កាលពីឆ្នាំ2013នឹងហើយដែលធ្វើឲ្យគណៈបកសង្គ្រោះជាតិនឹងចាប់ផ្ដើមពង្រាយឲ្យមានអ្នកអង្កេតការនៅតាមគ្រប់ការិយាល័យរាប់សិលឹកឆ្នោតទាំង 22,248 ដើម្បីថតទុកជាភស្តុតាងនឹងបាទបាទអញ្ចឹងមែនហើយជំរុញឲ្យមានការកែតម្រង់កោជបបាទអរគុណឥឡូវនេះនៅពេលដែលក្នុងផ្សាយវិទ្យុអំបញ្ញមិញនេះលោកសំរងស៊ីបានអំពាវនាវជាទូទៅឲ្យពលរដ្ឋគ្រប់ដំណាការួមទាំងខាងគណៈបកប្រជាជនកម្ពុជាផងលោកសំរងស៊ីបានលើកឧទាហរណ៍ថាប្រៀបធៀបថាគណៈបកប្រជាជនកម្ពុជាហាក់ដូចជាទូកមួយដែលកំពុងតែលិចហើយត្រូវគេចខ្លួនមកដើម្បីមកភ្ជាប់ជាមួយនឹងទូកមួយដែលកំពុងតែអណ្ដែតតើការប្រកាសនេះគឺមិនត្រឹមតែខាងអ្នកគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាទេចុះគណៈបកទូចទូចដតីទៀតបើសិនជាគេបោះដៃមកសុកចិត្តព្រមទទួលទេគណៈបករបស់លោកមុំសំណងដូគណៈបករបស់លោកស៊ូនសេរីរដ្ឋាគណៈបកជួងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យអតីតកូនចៅរបស់លោកសំរងស៊ីដែលលោកដេញចោលនេះជាដើមទទួលយកទេយើងគឺទទួលទាំងអស់ទាំងអស់គឺយើងចង់ឲ្យខ្មែររួបរមគ្នាជាធ្លុងមួយគណៈបកសំរងគណៈបកសង្គ្រោះជាតិគឺជាស្នូលដូច្នេះនៅសល់ប្រមាណគ្រាប់ជុំវិញហ្នឹងគឺយើងត្រូវប្រមូលមកទាំងអស់ដើម្បីសង្គ្រោះជាតិរបស់យើងទាំងអស់គ្នាបាទលោកញឹកប៊ុនឆៃឥឡូវនេះកំពុងតែអស់តំណែងដែលមានតែឈ្មោះដែលជាឧបនាយករដ្ឋមន្ត្រីមានតែឈ្មោះនឹងតើបើសិនជាគាត់ហុចដៃចូលមកមែនតើនឹងទទួលលោកញឹកប៊ុនឆៃទេមិនមែនតែលោកញឹកប៊ុនឆៃទេសមាជិកអ្នកគ្រប់គ្រងសូម្បីតែអ្នកដឹកនាំគណៈបកប្រជាជនមួយចំនួនក៏យើងស្វាគមន៍គឺយើងអបអរសាទរឲ្យខ្មែររួបរមគ្នាជាធ្លុងមួយដើម្បីឲ្យខ្មែររស់ឲ្យខ្មែររុងរឿងបាទជាចុងក្រោយអាដាមសំដូរប្រធានបទមិនតិចសិននៅថ្ងៃទី10ខែ7ខែក្រោយនេះខែកក្កដានេះគឺខួបមួយឆ្នាំនៃការបាញ់សម្លាប់លោកបណ្ឌិតកែមលីហើយខ្ញុំបាទនៅចាំថាលោកសំរៀងស៊ីជាមួយនឹងមេធាវីរបស់លោកនឹងបានដាក់ពាក្យប្តឹងទៅក្រុមហ៊ុន Chevron ដែលនៅសហរដ្ឋអាមេរិកនេះដើម្បីទាមទារឲ្យក្រុមហ៊ុន Chevron បានប្រគល់នៅកាមេរ៉ាខ្សែអាត់កាមេរ៉ាសុវត្ថិភាពដែលថតនឹងដើម្បីឲ្យបានមើលឃើញផងហើយពីខាងក្រុមហ៊ុន Chevron គេប្រកែកថារដ្ឋាភិបាលបានដកយកទៅអស់ហើយតើមកដល់ពេលនេះតើមានតំណែងអីចុងក្រោយតាក់ទងពីក្រុមហ៊ុន Chevron តាក់ទងពីកាមេរ៉ាសវត្ថិភាពដែលថតជាប់ការបាញ់សម្លាប់លោកបណ្ឌិតកែមលីនេះទេ Chevron បានបញ្ជាក់ថារដ្ឋាភិបាលប៉ូលីសខាងលោកហ៊ុនសែនបានដកយកទាំងអស់គឺមិនឲ្យយើងដឹងការពិតគឺទោះជា Chevron ទៀមទាមកវិញក៏ដោយគេមិនព្រមប្រគល់ឲ្យវិញទេអញ្ចឹងហើយបាន Chevron ថាមកដឹងជាធ្វើម៉េចបើយើងតាមដានថាយើងតាមដានថា Chevron នឹងនិយាយចាប់ចុងចាប់ដើមទេតើវាគ្រប់ជ្រុងជ្រោយទេតើមានកត្តាណាទៀតដែលគេមិនចង់ឲ្យយើងដឹងពីព្រោះវាអាចមានព័ត៌មានអីផ្សេងទៀតដែលចំពោះហេតុការណ៍ដែលកើតឡើងថ្ងៃ10កក្កដាឆ្នាំ2016នៅក្នុងស្ថានីយ៍ប្រេងអន្តរជាតិរបស់ក្រុមហ៊ុន Chevron មានអ្នកបច្ចេកទេសឥឡូវយើងដល់តួនាទីអ្នកបច្ចេកទេសទាំងកុំព្យូទ័របច្ចេកទេសទាំងការតាមដានស្ថានភាពឃ្លាំប្រមូលភស្តុតាងនានានៅមានការបន្ទាញបន្ទុងគ្នាទៀតតើមានអាកំបាំងអីខ្លះទេតាក់ទងទៅនឹងអ្វីដែល Chevron បាននិយាយនោះបាទអរគុណលោកសំរៀងស៊ីតាមពិតនឹងក៏ជាប់ពីបទចោតមួយទៀតដែលលោកថាខាងរដ្ឋាភិបាលជាអ្នកសម្លាប់លោកបណ្ឌិតកែមលីលោកនៅតែចោតចឹងដែរទេមកដល់ពេលនេះខ្ញុំនៅតែចោតពីព្រោះ
ៅពីរដ្ឋាភិបាលក្រៅពីអាជ្ញាធរគ្មាននរណាមានមធ្យោបាយរៀបចំការបាញ់សម្លាប់លោកកែមលីហើយរៀបចំការបង្វែរដានការលុបផាស់តាងដោយគេកំពុងតែធ្វើហើយគេបានធ្វើហើយខ្ញុំដឹងថាប្រជារាស្ត្រខ្មែររាប់លានអ្នកក៏មានយោបល់ដូចគ្នាមានជំនឿដូចគ្នាថាគ្មាននរណាក្រៅពីរដ្ឋាភិបាលលោកហ៊ុនសែនទេដែលនៅពីក្រោយការបាញ់សម្លាប់លោកបណ្ឌិតកែមលីបើសិនជារដ្ឋាភិបាលទៅថ្ងៃមុខជារដ្ឋាភិបាលរបស់គណៈបកសង្គ្រោះជាតិវិញតើលោកសំរងស៊ីសន្យានឹងរកយុត្តិធម៌ជូនលោកបណ្ឌិតកែមលីបានទេបាទច្បាស់ណាស់តែមិនមែនមានតែលោកកែមលីទេមានអ្នករងគ្រោះដែលត្រូវគេបាញ់សម្លាប់ខ្ញុំនឹកដល់លោកជាវិជាខ្ញុំនឹកដល់លោកឈុតវុធីជាដើមដែលត្រូវគេបាញ់សម្លាប់យ៉ាងសាហាវយង់ក្នុងជាទីបំផុតតែមកដល់ពេលនេះមិនទាន់រកមុខឃាតករឬអ្នកដែលនៅពីក្រោយជន់ដៃដល់នៅឡើយទេតែគណៈបកសង្គ្រោះជាតិដឹកនាំប្រទេសពេលណានឹងមានការបើកសំណុំរឿងនោះឡើងវិញមានការស៊ើបអង្កេតឲ្យបានត្រឹមត្រូវយ៉ាងពិតប្រាកដដើម្បីវែកមុខជនអូក្រិតនិងអ្នកនៅពីក្រោយជនអូក្រិតយកទៅផ្ដន្ទាទោសតាមច្បាប់បាទខ្ញុំបាទអរគុណលោកសំរងស៊ីតែប៉ុណ្ណេះដែលបានឆ្លៀតឱកាសមកចូលក្នុងបន្ទប់ផ្សាយរបស់វិទ្យុនិងទូរទស្សន៍អាស៊ីសេរីបាទសូមអរគុណនិងសូមជម្រាបលាតែត្រឹមនេះហើយសង្ឃឹមថាបានជួបលោកសំរងស៊ីនៅភ្នំពេញនៅថ្ងៃណាមួយជាពិសេសឆ្នាំ2018ច្បាស់ណាស់បាទបាទអរគុណបាទបាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកខ្ញុំបាទជួនច័ន្ទបុត្រព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបទៅនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារីករាយសួស្តី